គប់អាហ្នឹងឲ្យបែកក្បាលមកអាបាទបាទ អាឈីឈប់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 គេរកកុំកញ្ចក់ឡាន បើណៃចង់ទៅណៃថើបថ្ពបងម្នាក់មួយមកតែបើថាណៃខ្ពើមញឹសបងណៃបិទកញ្ចប់មាត់បងម្នាក់មួយមកបានទៅហើយ អេហូបចាន់ម៉ែ អាលោហុកចិត្តហុកចិត្តតន់សាបអានដឹង អីឯងមេមែនអញសួរថាឯងមេឯងមេនៅហ្នឹងមែនណា អេអញមិនមេទេគាត់អញនៅហ្នឹង ចូលមើលវានិយាយបកកនេះហេ អាចក់វាឆ្ងាយទឹកអានេះ វាជួយទឹកជ្រៅជួយវាបណ្ដោយគាត់ក្រាប អាលោកមកចក់ចក់ចក់អូអាថ្ងៃនេះស្ងាត់មែនអាអត់ដល់មនុស្សជីនឹងពេញណាហ្នឹងថ្ងៃហ្នឹងស្ងាត់ចុយម៉ាយអាមានអាណាជីមួយសោះម៉ូតូមកប្រោយគប់អាហ្នឹងឲ្យបែកក្បាលមកអាបាទបាទ មកនេះគិលឿនរបស់វាឯងគិតតន់អាគិតតន់សាច់លឿនតោបាត់ឯង អាឈីឈប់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 គេរកកុំកញ្ចក់ឡាន ចុំអើជប់ឡានធ្វើអីនោះមកមក3ម៉ែត្រទេអញគប់ឲ្យបែកកញ្ចក់ឡានហ្នឹងមកអា គេកុំមែនតែធ្វើមិនទៅ នោះវាហៅកុំកញ្ចក់ឡានមែនតាតែគេកុំបែកកញ្ចក់ឡានមកទាំងអស់គ្នា ចុំមកយូរមែនអាពួកមកពីណាដើរមើលមក អាឈីអាសាវាដើរមកនោះ ហើយណៃទៅណា ថៃពួកខ្ញុំមកញ៉ាំកាហ្វេសែអំបិល ហើយមិនប្រូអញកាត់អី មានតែកើតអីគ្រាន់ថាបងមិនមែនមេទេបងអ្នកនៅហ្នឹងមកចង់សួរថាពោះអណៃទៅនេះអត់មិនមកផ្ញើកូនម្នាក់មួយ អាឈីធ្វើមិនយកបានទៅ អូនណាមិនគិតច្រើនទេបើណៃចង់ទៅណៃថើបថ្ពបងម្នាក់មួយមកតែបើថាណៃខ្ពើមញឹសបងណៃបិទកញ្ចប់មាត់បងម្នាក់មួយមកបានទៅហើយ អេហូបចាន់ម៉ែ អាលោហុកចិត្តហុកចិត្តតន់សាបអានដឹងអើអើទៅណាបិទកញ្ចប់មាត់បងម្នាក់មួយម្នាក់មួយមកឲ្យទៅទៅអើយបិទកញ្ចប់មាត់ឯងអូយអូយនេះអូនណា អូយចយចយវាម៉េចហើយម៉េចថៃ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 ប្រាប់ប្រាប់បងប្រាប់បង បងបែរចង់ថើពួកខ្ញុំមក អេឯងក៏សម្បើម្ល៉េះមកពីណាចង់ថើបគេ ហើយនិយាយចង់ឲ្យថើកញ្ចក់មាត់ទៀត ចយឯងមើលកញ្ចប់មាត់ឯងចក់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 អាវាម៉េចវាម៉េច អេជួយជួយជួយឲ្យកុំតាអាចនិយាយច្រើនមើលអញនិយាយសិនអញមានថៃទេអញគ្រាន់បិទកញ្ចប់មាត់មកអូនមកអូននេះម្នាក់មួយអញឲ្យទៅហើយ ចូលមើលវានិយាយអាចក់ឯងនឹងក៏សម្បើមអស់ចាម្លេះកញ្ចប់មាត់ឯងកញ្ចប់មាត់ស៊ីប្រហុកនេះកញ្ចប់មាត់គេស៊ីភីហ្សានេះឯងទៅបើមាត់ឯងមិនមើលប្រហោងថ្មិញប៉ុណ្នេះអីឯងមេមែនអញសួរថាឯងមេឯងមេនៅហ្នឹងមែនណា អេអញមិនមេទេគាត់អញអ្នកនៅហ្នឹង ចូលមើលវានិយាយ អញចង់និយាយថាអានេះវាប្រហើនខ្លាំងណាស់អញ្ចឹងតើតើឲ្យវាស្គាល់ថ្នាំខ្លាំងតិច ឲ្យស្គាល់តិចបណ្ដោយចុះ អាតោះ ចុះចុះគេចុះគេតិចតិចតិចចុះគេណាបាទនៅនៅនៅមែន អញអ្នកនៅហ្នឹង ដែលហុំអំបិលអត់ អញហុំស៊ាំអើយ ខាងណាខាងណាខាងណាលេងទៅផ្លេចទៅ ចាញ់ណា អោទៅលេងបងប្អូនយើងតានាំទស្សនកិច្ចតិចឯងនេះស្គាល់ហើយនេះ អាចក់វាឆ្ងាយទឹកអានេះ ជួយទឹកជ្រៅជួយវាបណ្ដោយគាត់ក្រាប អាលោកមកចក់ចក់ចក់ ចំ បោកយើងណាចក់ចាញ់បោកអញណា សបាយហ៎សបាយហ៎ឯងសបាយហ៎សបាយហ៎ខោអញហ៎មើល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 ចាប់ចាប់មើលមើលឈរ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 នេះនេះឯងឯងមើលទៅនោះឯងមើលទៅនោះឯងមើលឯងមើល ដាក់ដាក់ដាក់មើល អើ អឺតែប៉ុណ្ណឹងអាខ្មៅងាប់បាត់ហើយ អើបើងាប់ក៏ពិការដែរ អូយបងប្រាំង OKO ទៀតមិញណាអើ ម្ដងអញម្ដងអញម្ដងដៃអញអូយបានហើយអើអញយកហ្នឹងបានហើយរឿងចាក់តាចាក់បងហើយរឿង អូយអាបកាច់អញខំតែភ័យមិនហ្នឹងអា អានេះប្រហើនណាឯប្រហើនខ្លាំងណាតោះតោះតោះ អូយអាថាគ្រាប់អូយតាអញ អូឡាឡាឡាអូនទៅមកវិញណានូណាធ្វើបាបចិត្តអូន ឥឡូវពួកអូនបីគ្នាអត់មានអីសុំគាត់មកឯងទេណាមានតែនំលេកូស្តនេះហាបើមួយឯងអត់ប្រកាន់ទេយើងរកកន្លែងណាស្អាតស្អាតហើយស្ងាត់ស្ងាត់ញ៉ាំមួយគ្នាអី ឯងគិតអីច្រើនទៀតអាកាច់ឯងយកមីអូនហ្នឹងហើយមីអូនទៀតឯងតុកអញព្រោះឯងប្រើខ្លាំងជាងអញតោះទៅឥឡូវដល់នេះហើយណាចប់អញហើយហើយចាំតែឯងទៅតើតោះអូនចូលឡើង នំរៃគោស្តូនខ្លាញ់របស់គេមែនណាអូននិយាយយ៉ាងនំហ្នឹងខ្ញុំមកពីប្រទេសណានោះ អូបងអានំហ្នឹងគឺមកពីប្រទេសទូគីហ៎បង ទូគេទៀតមានណាត់ប៉ុលមានណាត់ប៉ុល បងនឹក4000 អូ4000 មានក្រហមមានខៀវមានលឿងហើយមានបៃតងអូ អូបងគឺមើលអានំហ្នឹងក៏ញ៉ាំតែចាស់ចាស់នៃយើងដែរ អត់ទេបងនំហ្នឹងញ៉ាំបានទាំងក្មេងទាំងមនុស្សចាស់ហើយរកទិញបានតាមបណ្ដាម៉ាចង់ហូបផ្សេងផ្សេងអីងាយស្រួលណាបងមកកញ្ចប់ទៅ500ណា អូមកកញ្ចប់តែ500ហ្នឹង ហើយចង់ហេតុនំហ្នឹងមាននៅក្នុងម្ដុំផ្ទះឯងទេម៉ាត់អីហ្នឹង អត់ទេបងនៅដានតាមខែអី អូឡៃចាប់រួយឡៃអីហ្នឹងមាននិយាយថាបងចង់សួរថាចេះឡៃចាប់រួយឡៃគេលក់ធម្មតាដែរអាហ្នឹង លក់ធម្មតា អូ បង ស្រួលរត់ទិញណាស់លើក្រោយ អញ្ចឹងស្រួលទៅមកបែរហ្នឹង ហ្នឹងហើយឆ្ងាញ់ចង់មក អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលក៏បានមើលវីដេអូនេះហើយក៏ចង់ទិញរញ៉ាំអត់ពិបាកទេបងប្អូនតាមផ្សារទំនើបធំធំតាមម៉ាតតាមចាប់រួយទូទាំងប្រទេសកន្លែងណាក៏មានដែរហើយចង់ប្រាប់បងប្អូនថាមិនថាមនុស្សធំមិនថាកូនក្មេងទេគឺញ៉ាំបានទាំងអស់តែម្ដងហើយមួយទៀតសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់ទិញយកទៅលក់បន្តបងប្អូនអាចតាក់ទងតាម page ឬមួយលេខខាងក្រោមបាន។